តើអ្នកទាំងអស់គ្នាធ្លាប់ឆ្ងល់ទេថាតើជីវិតមនុស្សយើងនឹងទៅជាយ៉ាងណាប្រសិនបើគ្មានឆ្អឹងសួស្តីអ្នកទាំងអស់គ្នាខ្ញុំឈ្មោះ David តោះទៅដឹងនឹងទាំងអស់គ្នាមុននឹងចាប់ផ្ដើមវីដេអូដែរខ្ញុំសូមណែនាំម៉ាកទឹកអប់មួយដែលមានឈ្មោះថា Melly Aurora ហើយវាមាន4ក្លិនសម្រាប់ទាំងបុរសនិងនារីក្លិនរបស់វានីមួយៗ inspire ដោយ brand ទឹកអប់ល្បីៗតែម្ដងសម្រាប់អ្នកទាំងអស់គ្នាចង់បានខ្ញុំមានតម្លៃពិសេសជូនហើយ link Telegram នៅក្នុង description នៅខាងក្រោមអ្នកទាំងអស់គ្នាប្រហែលជាមិនបានចាប់អារម្មណ៍ទៅលើឆ្អឹងក្នុងរាងកាយរបស់យើងនោះទេប៉ុន្តែឆ្អឹងនៅក្នុងរាងកាយរបស់យើងនេះវាមានគុណប្រយោជន៍ជាជាងការគ្រាន់តែឈរទៅទៀតឆ្អឹងក្នុងរាងកាយរបស់យើងនេះគឺជាគ្រឿងសឹកផ្ទាល់ខ្លួនដូចជាអាវក្រោះរបស់យើងអញ្ចឹងហើយគឺជាប្រព័ន្ធការពារក្នុងរាងកាយរបស់យើងផងដែរវាក៏ជារោងចក្រឈាមហើយវាក៏ជាកន្លែងផ្ទុកធនធានរ៉ែក្នុងរាងកាយរបស់យើងផងដែរហើយទាំងអស់នេះត្រូវបានលាយបញ្ចូលគ្នាតែមួយប៉ុន្តែប្រសិនបើផ្ទុយពីនេះទៅវិញតើវានឹងទៅជាយ៉ាងណាប្រសិនបើមនុស្សយើងគ្មានឆ្អឹងហើយជាដំបូងប្រសិនបើក្នុងរាងកាយរបស់យើងគ្មានឆ្អឹងសោះយើងនឹងដួលទៅនឹងដីទៅហើយដែលមានន័យថាវាគឺជាការផ្លាស់ប្ដូរដ៏ធំនៅក្នុងជីវិតរបស់យើងក៏ដូចជារបៀបរស់នៅរបស់យើងផងដែរតែអ្នកដឹងទេថាយើងនឹងត្រូវបាត់បង់ការឈរការដើរនិងការផ្លាស់ទីគ្រប់ទីកន្លែងដែលជាទូទៅទម្លាប់ទាំងនេះគឺជាទម្លាប់ប្រចាំថ្ងៃរបស់អ្នកទាំងអស់គ្នាហើយនៅពេលដែលអ្នកទាំងអស់គ្នាលែងមានឆ្អឹងក្នុងរាងកាយមានតែការដេកនៅលើគ្រែតែមួយគត់គឺជាទម្លាប់របស់អ្នកទាំងអស់គ្នាត្រូវធ្វើរាល់ថ្ងៃប្រៀបដូចជាបាវអង្ករអញ្ចឹងហើយចំណែកឯការដកដង្ហើមវិញក៏វាមិនស្រួលដែរយើងក៏ត្រូវការជំនួយក្នុងការដកដង្ហើមក៏ដោយសារតែយើងគ្មានឆ្អឹងជំនីដើម្បីទ្រទ្រង់នឹងការពារសួតរបស់យើងសួតរបស់យើងត្រូវការឆ្អឹងជំនីដើម្បីពង្រីកសួតឲ្យបានត្រឹមត្រូវដូច្នេះប្រសិនបើគ្មានឆ្អឹងនោះទេយើងត្រូវការឧបករណ៍ដើម្បីដកដង្ហើមក្នុងការរស់រានមានជីវិតហើយមួយវិញទៀតផ្លូវដង្ហើមរបស់យើងគឺត្រូវបានបើក24ម៉ោងតែម្ដងដោយមិនមានការបិទនិងរចនាសម្ព័ន្ធការពារវានោះទេដែលយើងអាចនិយាយបានថាទាំងបាក់តេរីទាំងមេរោគនឹងងាយស្រួលចូលទៅក្នុងសួតរបស់យើងបានយ៉ាងងាយហើយដូចជាជំងឺសាមញ្ញសាមញ្ញដូចជាជំងឺផ្ដាសាយនឹងអាចប្រែទៅជាជំងឺធ្ងន់ដូចជាការរលាកសួតជាដើមចំណែកឯការញ៉ាំវិញយើងគឺមិនអាចទំពាបានតែម្ដងដោយសារតែយើងគ្មានឆ្អឹងថ្គាមចំណែកឯរបបអាហាររបស់យើងវិញគឺត្រូវបញ្ចូលដោយបំពង់អាហារផ្ដាច់មុខតែម្ដងវាក៏ជាវិទ្យាសាស្ត្រនិងវិធីសាស្ត្រដ៏ទាន់សម័យប៉ុន្តែក្នុងផ្លូវអាក្រក់បំផុតហើយយើងក៏ត្រូវនិយាយពាក្យលាជាមួយនឹងរបស់ដែលយើងចូលចិត្តចំណីអាហារក៏ដូចជាមុខម្ហូបឆ្ងាញ់ៗដែលយើងមិនអាចទំពាបានប៉ុន្តែឥឡូវនេះដើម្បីឲ្យមានយុត្តិធម៌យើងក៏និយាយអំពីអត្ថប្រយោជន៍នៅក្នុងការមនុស្សដែលគ្មានឆ្អឹងនេះផងដែរនៅពេលដែលមនុស្សយើងគ្មានឆ្អឹងយើងនឹងស្រាប់ហើយថាมันមានការបាក់ឆ្អឹងគ្មានជំងឺពុកឆ្អឹងជាមួយនឹងជំងឺមួយចំនួនទៀតដែលពាក់ព័ន្ធជាមួយនឹងឆ្អឹងហើយប្រសិនបើគ្មានឆ្អឹងទេសរីរាង្គរបស់យើងគ្រាន់តែជាសរីរាង្គមួយដែលលាតសន្ធឹងនៅខាងក្រៅដោយគ្មានការការពារវាងាយស្រួលណាស់ក្នុងការប៉ះពាល់ទៅដល់បេះដូងខួរក្បាលរបស់យើងជាមួយនឹងសរីរាង្គគ្រឿងក្នុងរបស់យើងផងដែរហើយប្រសិនបើយើងគិតនៅក្នុង scenario មួយទៀតដែលគេសួរថាចុះប្រសិនបើមនុស្សយើងវិវត្តខ្លួនតាំងពីសម័យដើមមកដែលគ្មានឆ្អឹងតើវានឹងទៅជាយ៉ាងណាជាការប្រសើរណាស់ប្រសិនបើយើងគ្មានឆ្អឹងតាំងពីសម័យបុរាណមករហូតដល់ពេលបច្ចុប្បន្ននេះប្រហែលជាយើងកំពុងតែរស់នៅក្នុងមហាសមុទ្រទៅហើយក៏ដោយសារតែប្រសិនបើយើងគ្មានគ្រោងឆ្អឹងវានឹងគ្មានអ្វីសម្រាប់ទ្រទ្រង់រាងកាយរបស់យើងនៅលើដីនោះទេហើយទំនាញផែនដីនឹងទាញយើងចុះដូចនេះហើយទើបយើងប្រហែលជាវិវត្តទៅជាសត្វសមុទ្រផ្សេងៗដែលគ្មានឆ្អឹងឬក៏អាចវិវត្តខ្លួនទៅជាប្រភេទសត្វសមុទ្រដែលបង្កើត exoskeleton ដូចជាក្តាមអញ្ចឹងហើយនៅពេលនោះយើងត្រូវរុះរើខ្លួនឬក៏សកខ្លួនរាល់ពេលដែលយើងធំឡើងបើយើងគ្រាន់តែសម័យទេក៏យើងដឹងថាវាអាក្រក់ប៉ុណ្ណាដែរតែអ្នកទាំងអស់គ្នាមិនដឹងទេថានៅក្នុងចំណោម10000ទារកមានទារកមួយនឹងកើតជំងឺឆ្អឹងខ្សោយដែលមានន័យថាពួកគេងាយស្រួលនៅក្នុងការកើតបញ្ហាឆ្អឹងឬក៏បាក់ឆ្អឹងជាដើមហើយមានការពិបាកនៅក្នុងការតភ្ជាប់វិញទៅទៀតហើយក្រុមវិទ្យាសាស្ត្រកំពុងតែព្យាយាមរកវិធីសាស្ត្រនៅក្នុងការបង្កើតអង់ស៊ីមដើម្បីព្យាបាលនិងធ្វើឲ្យឆ្អឹងរបស់ពួកគេលូតលាស់បានដូចជាមនុស្សធម្មតាដែរដូច្នេះមានន័យថាឆ្អឹងពិតជាមានសារៈសំខាន់ណាស់សម្រាប់យើងគ្រប់គ្នាដូច្នេះយើងគួរកុំបីការពារឆ្អឹងហើយតើអ្នកទាំងអស់គ្នានឹងគិតបែបណាបើសិនបើមនុស្សយើងគ្មានឆ្អឹងកុំភ្លេច comment ប្រាប់ខ្ញុំនៅខាងក្រោមផងដូច្នេះវីដេអូថ្ងៃនេះមានតែប៉ុណ្ណឹងទេសូមអរគុណគ្រប់គ្នាសម្រាប់ការទស្សនាវីដេអូនេះបើអ្នកទាំងអស់គ្នាពេញចិត្តសូមកុំភ្លេចចុច like និង subscribe អ្នកទាំងអស់គ្នាក៏អាចចូលមើលវីដេអូផ្សេងៗរបស់ខ្ញុំបានផងដែរសូមអរគុណ។